សម្ដេចធិបតីហ៊ុនម៉ាណែតកិច្ចអន្តរាគមន៍សង្គ្រោះស្រូវរបស់ប្រជាកសិករត្រូវបានចាត់ជារឿងអតិភិបស្រាស្រទុនជួបជុំបានយូរពិសាដោយការទទួលខុសត្រូវសម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជាបានលើកឡើងថាកិច្ចការអន្តរាគមន៍សង្គ្រោះស្រូវរបស់ប្រជាកសិករត្រូវបានយកចិត្តទុកដាក់និងចាត់ជារឿងអតិភិបដើម្បីធ្វើសកម្មភាពនិងមានចំណាត់ការប្រកបដោយប្រសិទ្ធភាពថ្លែងតាមរយៈប្រព័ន្ធបណ្ដាញសង្គម Telegram ផ្លូវការនារសៀលថ្ងៃទី19ខែមេសាឆ្នាំ2024នេះសម្ដេចធិបតីហ៊ុនម៉ាណែតបានឲ្យដឹងថាក្រសួងធនធានទឹកនិងឧតុនិយមក្នុងនាមជាសេនាធិការរបស់រាជរដ្ឋាភិបាលតាមរយៈថ្នាក់ដឹកនាំក្រសួងនិងមន្ត្រីនៃនាយកដ្ឋានធារាសាស្ត្រកសិកម្មនិងសហការល្អជាមួយមន្ទីរធនធានទឹកនិងឧតុនិយមខេត្តព្រៃវែងរដ្ឋបាលថ្នាក់ក្រោមជាតិអាជ្ញាធរដែនដីពាក់ព័ន្ធទាំងអស់បានធ្វើអន្តរាគមន៍សង្គ្រោះស្រូវប្រាំងដោយប្រើប្រាស់ម៉ាស៊ីនបូមទឹកចល័តនិងប្រើប្រាស់គ្រឿងចក្រធុនធ្ងន់ដើម្បីបូមទឹកនិងកាយប្រឡាយនាំទឹកទៅសង្គ្រោះស្រូវប្រាំងជូនប្រជាកសិករដែលបាននិងកំពុងជួបប្រទះនូវបញ្ហាខ្វះទឹកខ្លាំងជាក់ស្ដែងសម្ដេចធិបតីបានបញ្ជាក់ថាសកម្មភាពខាងលើនេះបានចាប់ផ្ដើមពីថ្ងៃទី1ដល់ថ្ងៃទី18ខែមេសាឆ្នាំ2024ដោយបានចុះជួយអន្តរាគមន៍បូមទឹកនៅចំណុចព្រែកតាតាំសង្កាត់កំពង់លាវនិងសង្កាត់ជើងទឹកក្រុងព្រៃវែងខេត្តព្រៃវែងសម្ដេចបន្តថាកិច្ចការអន្តរាគមន៍បូមទឹកនេះដែរក៏បានប្រើប្រាស់នៅម៉ាស៊ីនបូមទឹកចល័តសរុបចំនួន6គ្រឿងបូមឆ្លាស់គ្នាយកទឹកពីព្រែកតាតាំដើម្បីបញ្ជូនទឹកទៅសង្គ្រោះផ្ទៃដីស្រូវជួយបងប្អូនប្រជាកសិករប្រមាណ800ហិកតាស្ថិតនៅភូមិចំនួន4គឺភូមិជើងទឹកកជើងទឹកខកំពង់អាតុងស្វាយសុខោនិងភូមិឯករៀមក្នុងសង្កាត់ជើងទឹកក្រុងព្រៃវែងខេត្តព្រៃវែងដោយទទួលបានជោគជ័យ 100% បន្ថែមពីនេះសម្ដេចធិបតីបានអះអាងទៀតថាបើគិតចាប់ពីថ្ងៃទី23ខែមីនាដល់ថ្ងៃទី12ខែមេសាឆ្នាំ2024ការងារស្ដារប្រឡាយស្ពានលេខ2ប្រវែង 3,000 ម៉ែត្រដើម្បីទាញយកទឹកពីអាងទឹកស្នែសម្រាប់ជួយសង្គ្រោះស្រូវប្រាំងចំនួន447ហិកតាស្ថិតនៅភូមិបារាយលិចសង្កាត់បារាយក្រុងព្រៃវែងគឺសម្រេចបាននៅលទ្ធផល 100% ផងដែរសូមបញ្ជាក់ថាកាលពីថ្ងៃទី2ខែមេសាក្រសួងធនធានទឹកនៅអតនិជោបានប្រកាសឲ្យដឹងថាដោយសារតែទទួលរងឥទ្ធិពលពីបាតុភូតអែលនីណូការព្យាករណ៍ស្ថានភាពអាកាសធាតុនៅកម្ពុជានៅរដូវប្រាំងឆ្នាំ2024សីតុណ្ហភាពនៅទូទាំងប្រទេសនឹងឡើងខ្ពស់ជាមធ្យមភាគច្រើនឆ្នាំដែលជាកត្តាធ្វើឲ្យអាកាសធាតុក្តៅហើយស្ងួតបរិមាណទឹកភ្លៀងនឹងទាបជាងមធ្យមភាគច្រើនឆ្នាំហើយភ្លៀងកក់ខែធ្លាក់តិចតួចដោយតិចជាងឆ្នាំ2023ជាមួយគ្នានឹងបាតុភូតផ្គររន្ទះនិងខ្យល់កន្ត្រាក់ដែលកើតឡើងច្រើននៅដើមរដូវវស្សាឆ្នាំ2024វិញក្រសួងថាសីតុណ្ហភាពស្មើឬខ្ពស់ជាងមធ្យមភាគច្រើនឆ្នាំបរិមាណទឹកភ្លៀងនឹងទាបជាងមធ្យមភាគច្រើនឆ្នាំហើយមិនសូវរីកប៉ៃរួមជាមួយនឹងបាតុភូតផ្គររន្ទះនិងខ្យល់កន្ត្រាក់កាត់ឡើងច្រើនអាស្រ័យហេតុនេះក្រសួងក៏សូមជួលដំណឹងដល់ស្ថាប័នពាក់ព័ន្ធអាជ្ញាធរដែនដីនិងប្រជាពលរដ្ឋជួមសហការប្រើប្រាស់ទឹកដោយសន្សំសំចៃក្នុងកម្រិតខ្ពស់ជាពិសេសបណ្ដាជនបទដែលនៅឆ្ងាយពីប្រភពទឹកជាមួយគ្នានោះក្រសួងក៏សូមយកចិត្តទុកដាក់និងប្រុងប្រយ័ត្នចំពោះអាកាសធាតុក្តៅហើយស្ងួតបាតុភូតផ្គររន្ទះនិងខ្យល់កន្ត្រាក់ដែលអាចកើតមានឡើងច្រើននៅក្នុងខែមេសានិងខែឧសភាឆ្នាំ2024នេះផងដែរស្រាស្រទុនជួបជុំបានយូរពិសាដោយការទទួលខុសត្រូវ